ថ្ងៃទី12ខែឧសភាឆ្នាំ2020អាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីសមាជិកក្រុមប្រឹក្សាខេត្តសមាជិកាក្រុមប្រឹក្សាក្រុងលោកស្រីអភិបាលរងក្រុងពោធិ៍សាត់លោកប្រធានមន្ទីរប្រិសនីនិងទូរគមនាគមន៍ខេត្តនិងប្រធានក្រុមការងារចោះជួយសង្កាត់ព្រៃញីសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបានចោះសួរសុខទុក្ខនិងនាំយកអង្គចែកជូនប្រជាពលរដ្ឋនៅភូមិមន់ចែសង្កាត់ព្រៃញីក្រុងពោធិ៍សាត់ចំនួន24គ្រួសារនិងបានអប់រំផ្សព្វផ្សាយណែនាំអំពីវិធីបង្ការនិងទប់ស្កាត់ជំងឺ COVID-19 ជូនប្រជាពលរដ្ឋផងដែរឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តបានពំនាំនៅក្តីនឹករលឹកពីសំណាក់ឯកឧត្តមមាធនិនអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវដែលតែងតែបានគិតគូរដល់សុខទុក្ខនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងជានិច្ចនិងបានចុះជួយដោះស្រាយរាល់ការលំបាករបស់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់បានទាន់ពេលវេលាសពថ្ងៃមេរោគ COVID-19 បានរីករាលដាលពីពេញពិភពលោកនៅក្នុងប្រទេសកម្ពុជាអ្នកផ្ទុកមេរោគ COVID-19 គិតមកត្រឹមថ្ងៃទី30ខែមេសាឆ្នាំ2020នេះមានចំនួន122អ្នកព្យាបាលជាសះស្បើយមានចំនួន121អ្នកនៅសល់តែ1អ្នកទៀតកំពុងបន្តការព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្នុងនោះដែរក៏មិនទាន់មានអ្នកស្លាប់នៅឡើយទេដោយឡែកខេត្តពោធិ៍សាត់មិនទាន់មានប្រជាពលរដ្ឋណាម្នាក់ឆ្លងនោះដែរនៅខេត្តពោធិ៍សាត់បងប្អូនពលករចំណាក់ស្រុកដែលវិលត្រឡប់មកកាន់ស្រុកកំណើតវិញដោយយើងមិនដឹងថាតើមាននរណាម្នាក់មានផ្ទុកមេរោគ COVID-19 ឬអត់នោះទេអាជ្ញាធរខេត្តពោធិ៍សាត់បានជំរុញឲ្យអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់មន្ត្រីពាក់ព័ន្ធត្រូវចុះផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋយើងបានយល់និងចូលរួមបង្ការទប់ស្កាត់ជំងឺ COVID-19 ទាំងអស់គ្នាបើមានបងប្អូនណាទើបនឹងវិលត្រឡប់មកពីក្រៅប្រទេសត្រូវណែនាំពួកគាត់ឲ្យស្នាក់នៅបន្ទប់ដែលឡាយឆ្ងាយពីក្រុមគ្រួសាររយៈពេល14ថ្ងៃជាមុនសិនប្រសិនបើពួកគាត់មានរោគសញ្ញាគួរឲ្យសង្ស័យត្រូវជំរុញពួកគាត់ឲ្យទៅកាន់មណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យជួយពិនិត្យនិងតាមដានរោគសញ្ញាឲ្យបានច្បាស់លាស់ទោះបីមេរោគ COVID-19 មានការថមថយចុះក៏ដោយប៉ុន្តែមេរោគនេះជាមេរោគមួយដ៏កាចសាហាវបំផុតដែលសម្លាប់ជីវិតមនុស្សជាច្រើននៅក្នុងពិភពលោកដូច្នេះត្រូវរស់នៅស្អាតផ្ទះសម្បែងត្រូវមានអនាម័យឧស្សាហ៍ព្យាយាមលាងដៃឲ្យបានញឹកញាប់ជាមួយនឹងអាកុលជែលឬសាប៊ូនិងត្រូវពាក់ម៉ាស់នៅពេលចេញទៅកន្លែងទីសាធារណៈដែលមានមនុស្សច្រើនកុះករប្រសិនបើពួកគាត់មានរោគសញ្ញាណាមួយដែលករណីសង្ស័យត្រូវជំរុញពួកគាត់ឲ្យទៅកាន់មណ្ឌលសុខភាពដើម្បីឲ្យក្រុមគ្រូពេទ្យជួយពិនិត្យនិងតាមដានរោគសញ្ញាឲ្យបានច្បាស់លាស់យើងមិនត្រូវធ្វេសប្រហែសត្រូវបង្កើតការប្រុងប្រយ័ត្នឲ្យបានទ្វេដងនិងបង្ការការពារនិងទប់ស្កាត់ឲ្យបានជាប្រចាំជាពិសេសត្រូវអនុវត្តតាមសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវអំណោយយកទៅចែកជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងថ្ងៃនេះគឺជាអំណោយរបស់ឯកឧត្តមមៅធនិនអភិបាលខេត្តនិងលោកជំទាវដោយមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាម